ពិភពលោកនេះវាអត់មានទេពិភពលោកនេះកើតពីការពាល់ត្រូវកើតពីការយល់មិនពិភពលោកនេះមានហើយទៅពាល់ត្រូវទេយល់កើតពីការពាល់ត្រូវរបស់វិញ្ញាណទេហើយមនុស្សសប្ងៃវាចាញ់ហ្គេមយល់វាចាញ់ហ្គេមដល់វាចាញ់ហ្គេមវាមានអារម្មណ៍ថាពិភពលោកនោះមានយល់តាមពិតពិភពលោកនេះកើតពីការពាល់ត្រូវរបស់វិញ្ញាណទេអញឧទាហរណ៍ហើយឧបមាសោតាសកតិអនាគាបីនឹងជាលោកីយចិត្តយល់បីនឹងជាលោកីយចិត្តប៉ុន្តែការពាល់ត្រូវលោកីនឹងវាមានលក្ខណៈខុសគ្នាប៉ុន្តែពាល់ត្រូវយល់ទេដល់អរហន្តពាល់ត្រូវលោកីនឹងទៅទេមិនថ្នាក់គិតឃើញណាថ្នាក់ពាល់ត្រូវយល់ទេអញ្ចឹងវាអស់វេទនាហើយវេទនានឹងហើយដែលជាហេតុនាំឲ្យកើតអារម្មណ៍ថាអញយល់ទេវាអស់វេទនានឹងហើយយល់ទេអញ្ចឹងបានអរហន្តគេកាប់ដៃកាប់ជើងអត់ឈឺវាអស់វេទនានឹងហើយយល់ទេអស់ថ្នាក់ពាល់ត្រូវកុំទៅនិយាយមួយអាខ្ជាកុំទៅនិយាយមួយកូនសាខ្ជាអីមួយអាចស្ដាប់តែអញទៅហើយគិតទៅនិយាយមួយពួកឈួតអត់ហ្នឹងវាចាប់នៅកពីទេអញនិយាយហ្នឹងគឺឲ្យឯងគិតហេតុផលយល់ថាអញ្ចឹងឬមិនអញ្ចឹងយល់ទេយកហេតុផលដែលអញបកស្រាយប្រាប់ហ្នឹងយកទៅគិតមើលចង់ឲ្យមិនអញ្ចឹងហើយពួកមីងាប់អងងាប់អស់ហ្នឹងកូនសាខ្ជាហ្នឹងគឺថាផ្ទៀងតែកពីទេយល់ទេហើយជាវិញ្ញាណឯគិតវិញ្ញាណមានវិធីណាក្រៅពីគិតហេតុផលហ្នឹងបានវិញ្ញាណដឹងមានវិធីណាទៅមើលកពីយ៉ាងម៉េចបើឯងជាវិញ្ញាណហ្នឹងយល់ទេប៉ុន្តែវិញ្ញាណវាវង្វេងថាសបកជាវាហើយអញ្ចឹងលឺដល់សបកហើយលឺដល់វាមានន័យថាវាដឹងណាយល់ទេចំណែកយើងពាល់ត្រូវពាល់ត្រូវលឺដឹងដោយអារម្មណ៍គិតហេតុផលយល់ពាល់ត្រូវតើតែយកអាពាល់ត្រូវហ្នឹងទៅគិតហេតុផលហើយយល់ថាអឺត្រូវមែនអឺអាហ្នឹងមិនដឹងយល់ទេពាល់ត្រូវដឹងដោយអារម្មណ៍គិតហេតុផលយល់វាពាល់ត្រូវយកត្មងយល់ទេវាចាញ់ហ្គេមវានឹងសពួកចាញ់ហ្គេមហើយហើយកើតតន់សម័យព្រំរក្សាលោកណាសម័យពុទ្ធនេះមួយសម័យព្រំរក្សាលោកនេះមួយហើយកើតតន់នឹងសំណាងណាប៉ុន្តែហើយយល់ធម៌ទេសំណាងយល់ទេបើហើយអត់យល់ធម៌វិញថាកុំកើតតន់ពុទ្ធអីកុំកើតតន់ព្រំរក្សាលោកអីសយធំណាស់ព្រោះហើយបន្ទុះវាទៅក្រមលឿនយល់ទេរឿងហ្នឹងវាពិតណារឿងចង់បានណាហើយបន្ទុះយល់ទេបើកើតនៅស្រុកគេត្មងទៅវាធូរបានកើតនៅស្រុកគេងាប់ទៀតងាប់ទាំងម៉េចថាវាមិនងាយមកបានកដាលវានៅស្រុកគេហ្នឹងងាប់ហើយនរកទៅហើយកើតមកវិញទៅនរកកើតមកមនុស្សទៅហើយងាប់ទៅនរកទៀតទៅវាងាយបានមកកដាលដូចថាទឹកគួចចឹងគួចចុះគួចឡើងឲ្យបោះថងទៅវាអត់ចំកដាលវាគួចឲ្យនឹងវិលទៅវិលមកវិលទៅវាងាយបានមកកដាលហើយចូលចំកដាលហើយចែងចាប់ព្រំរសាលោកហើយចាប់ប្រពន្ធបានបន្ទុះទៅក្រមិនទៅជ្រៅងើបមកម្ដងទៀតនោះឆ្ងាយហ៎យល់ទេអញ្ចឹងបានអញថាបើហើយគិតមិនយល់ទេមិនបាច់កើតនគរកដាលចំប្រពុតទេព្រោះកើតចំនគរកដាលហើយចំប្រពុតឬចំព្រំរសាលោកហ្នឹងសយទេយល់ទេអាហ្នឹងហែងតាមកពីហែងតាហែងធ្វើខ្លួនឯងសយយល់ទេអញសុំតែមួយគត់ឲ្យតែលឺតែអញសុំហ្នឹងហែងគិតថាចង់បានប្រយោជន៍មកអញអញហ្នឹងចង់បានប្រយោជន៍មកអញឲ្យទៅលឺតែសុំហើយធ្លាប់ខ្លួនឯងចុងយល់ទេតែតាមពិតអញសុំហ្នឹងសុំដើម្បីខ្លួនឯងនោះណាយល់ទេប៉ុន្តែហែងពាល់ត្រូវហែងយកអារម្មណ៍ខ្លួនឯងមកថ្លឹង ពិភពលោកនេះពីការពាល់ត្រូវរបស់វិញ្ញាណទេតាមបន្ទាន់ណាអញឧទាហរណ៍ឲ្យស្ដាប់ដោយអនាគាសកតាហើយនឹងសោតាវាសត្វតែជាលោកីយចិត្តមានន័យថានៅក្តិចឈឺទេនៅពាល់ត្រូវទេយល់ទេប៉ុន្តែលំដាប់3ហ្នឹងវាពាល់ត្រូវខុសគ្នាឧទាហរណ៍ហើយលើកភ្នំចឹងហើយសោតាហើយលើកភ្នំហ្នឹងហើយលើកវាអត់រួចធ្ងន់យល់ទេហើយពាល់ទៅធ្ងន់នោះវាមិនធ្ងន់យល់ទេដល់ពេលសកតាគេខ្ពស់ចង្ហាញទៀតណាដល់ពេលអនាគាខ្ពស់ចង្ហាញទៀតណាពាល់ទៅដែរប៉ុណ្ណាវាខ្ពស់ណាវាត្រូវកម្មយល់ទេដល់អញ្ចឹងភ្នំនឹងវាពាល់ទៅស្រាលវាលើកភ្នំបោះទៅហើយឃើញហើយឃើញហើយគិតហេតុផលគិតហេតុផលតាមពិតហើយត្រូវគិតហេតុផលណាត្រូវគិតហេតុផលដឹងដល់គិតហេតុផលគឺគេសកតាគេអនាគាដូច្នេះការពាល់ត្រូវរបស់គេអត់ធ្ងន់ទេហើយទៅគិតហេតុផលអញ្ចឹងដល់តែហើយអត់ចេះគិតហេតុផលហើយនឹកឃើញថាហើយគិតថាជួយភ្នំធ្ងន់ណាស់អញ្ចឹងគិតខុសយល់ទេភ្នំធ្ងន់ណាស់ពួកឯងសោតាហើយកាន់ទៅធ្ងន់មែនយល់ទេអញ្ចឹងហើយគិតថាអនាគាកាន់ទៅធ្ងន់ដូចឯងដែរអញ្ចឹងយល់ទេតាមពិតវាអត់ធ្ងន់ទេអញ្ចឹងហើយបានព្រំរសាលោកលើកភ្នំលើកឲ្យកវត្តហ្នឹងណាយល់ទេហើយឃើញព្រំរសាលោកលើកភ្នំកវត្តហើយថាអូយខ្លាំងណាស់មានខ្លាំងទេណាដោយឲ្យកាន់ចានចឹងឲ្យលើកចឹងចឹងចឹងឲ្យខ្លាំងអីកាន់ចានលើកទៅលើកមកនោះយល់ភ្នំវាអត់ទម្ងន់យល់ទេប៉ុន្តែជាការពាល់ត្រូវរបស់វិញ្ញាណទេដល់ហើយសោតតាឲ្យពាល់ទៅធ្ងន់យល់សកតាពាល់ទៅរៀងស្រាលបន្តិចដល់អនាគាស្រាលផ្លៅបើពាល់ទៅដែរយល់អញ្ចឹងបានពិភពលោកនេះកើតពីការពាល់ត្រូវរបស់វិញ្ញាណទេសាបានទេរបស់របរអញមើលធ្ងន់ណាហើយយកទៅទៅអាប៉ូឡូទៅទៅដែនពេញមេឃនោះមានទម្ងន់នេះណាយល់ហើយហើយចេះតែគិតឃើញចាំមើលទៅដល់ផែនដីវិញធ្ងន់ទៀតអញ្ចឹងយល់ទេបើហើយចុះទៅផែនដីចុះកាន់តែជ្រៅទៅកាន់ធ្ងន់ទៀតយល់ទេតាមពិតណាសេចក្តីពិតរបស់វាគឺវាអត់មានទម្ងន់ផងយល់ទេអានោះហើយដែលអញថាការពាល់ត្រូវនឹងខុសការពិតទេយល់ទេហ្គេមនេះហ្គេមគិតហេតុផលរយល់ការពិតការពាល់ត្រូវតាមទ្វារទាំង5ខុសការពិតទាំងអស់យល់ទេពិភពលោកនេះកើតពីការពាល់ត្រូវរបស់វិញ្ញាណទេយល់ទេចេះពាល់ត្រូវទេដោយអញស៊ីបាយស៊ីអីបានលុយបានអីអញ្ចឹងប៉ះក្នុងអារម្មណ៍អញនៅតែគិតឃើញថាពិភពលោកនេះមិនពិតទេយល់ទេអញស៊ីបាយស៊ីអីដូចអញចឹងណាពួកអញកើតអញដឹងអញដឹងថាពិភពលោកនេះកើតពីការពាល់ត្រូវរបស់វិញ្ញាណទេយល់ទេហ្គេមមិនស្រួលណាមកលៀនអ្នកមិនទាន់គិតឃើញមួយផងបញ្ញាមិនដូចអាខ្ជានិយាយលប់លប់ហ្នឹងវាថាអនត្តាមីងនឹងគាត់និយាយគាត់និយាយថាកូនគាត់ស្លាប់ហើយគាត់ជាប់ចិត្តនឹងកូនគាត់ខ្លាំងណាស់គាត់ពិបាកចិត្តឥឡូវខ្លាំងណាស់ឲ្យតែនឹកឃើញដល់កូនគាត់យំអញ្ចឹងហាខ្ជាគេលើកក្បាលមីក្រូឡើងគេថាដែលឮធម៌អនត្តាដែរធម៌ទាំងអស់ធម៌ទាំងអស់ធម៌ទាំងឡាយជាអនត្តាដែលឮហ៎ហើយយាយនឹងគាត់ថាថៃមិនដែលឮអនត្តានឹងប្រែថាមិនមែនជារបស់ខ្លួនទេហើយគិតហេតុផលដែរមិនមែនជារបស់ខ្លួនទេវាមានខ្លួនមួយប៉ុន្តែអានោះវាមិនមែនជារបស់ខ្លួនទេមែនអត់ហើយគិតមើលវាមានខ្លួនមួយនោះហើយជាថាអើវាត្រូវដែរប៉ុន្តែមិនទាន់គ្រប់យាយនឹងគាត់ថាធម៌ទាំងឡាយមិនមែនជារបស់ខ្លួនវាមិនគ្រប់យល់ទេវាបន្ថែមទៀតមិនត្រឹមតែមិនមែនជារបស់ខ្លួនទេវាថែមទាំងមិននៅក្រោមការគ្រប់គ្រងរបស់ខ្លួនទេមិនមែនរបស់យើងហើយមិនមែនមិនយើងមិនអាចទៅគ្រប់គ្រងវាបានទេឃើញយើងមួយដែរឃើញទេ ហ្គេមគិតហេតុផលដេញរកយើងណាជិលអាណាដេញរកយើងឃើញលែងឈួតបាត់អវិជ្ជាយល់ទេយើងនឹងគឺថាវាកើតនៅពេលណាកើតនៅពេលដែលវិញ្ញាណពលសាលាយតនៈហើយមានអារម្មណ៍ថាសាលាយតនៈជាវាខ្លួនណាមានខ្លួនមួយមានសម្បកមួយជាខ្លួនយល់ទេនេះខ្លួននេះខ្លួនយល់ទេហើយបានដោះអារម្មណ៍សត្វនៅក្នុងអារម្មណ៍សត្វអារម្មណ៍សត្វមានខ្លួនចឹងហើយយល់ទេអារម្មណ៍សត្វដបងដៃអារម្មណ៍មានខ្លួនជាសត្វនេះនេះនេះប៉ុន្តែដល់ពេលក្នុងអារម្មណ៍វាយល់ទេអារម្មណ៍សត្វយល់តែសត្វមានអារម្មណ៍នឹងមានខ្លួនជាសត្វដែរព្រលឹងហ៎យល់ទេតែតាមពិតគឺវិញ្ញាណតាយល់ទេហេតុអីមិនយើងដឹងនោះកងបរិច្ចសមុបាទនោះរូបមន្តវានោះហើយមើលមករូបមន្ត12កងនឹងមើលតើមានអាណាដឹងហើយគឺដឹងហើយចេញនិយាយជាអីនោះហើយចេញនិយាយជាស៊ីជាអីនោះយល់ហើយចេះឈឺជាអីនោះចេះឃើញជាអីនោះដឹងហើយកងបដិច្ចសមុបាទហែងហ្នឹងហើយចូលហែងហែងដឹងហើយចូលដឹងនៅតាណាហែងគិតមើលនៅតាណាមានវិញ្ញាណនោះអើវិញ្ញាណនោះហែងបើវិញ្ញាណហែងហែងគិតមើលវិញ្ញាណជាខ្សែកម្លាំងដែលចេញពីកលាបវិលរួចប្រែជាដឹងតើសត្វដែរវាសត្វវាត្រូវតែមានក្តោវាត្រូវមានភ្នែកវាត្រូវមានមុខវាត្រូវមានច្រមុះវាត្រូវមានដាតទុកស៊ីយល់ហើយអត់មានទេវាអត់មានទេហេតុអីបានថាអត់មានព្រោះមានអាសបកហ្នឹងអាក្តោហ្នឹងលើសបកយល់ដាតលើសបកភ្នែកលើសបកអញ្ចឹងអាសត្វលើសបកយល់ប៉ុន្តែត្រង់អាសបកហ្នឹងវាអត់ដឹងយល់សបកហ្នឹងជាសាលាយតនៈទេឬសម្បកសាលាយតនៈឬសម្បកយល់ទេហើយសម្បកហ្នឹងមានក្តោមានមាត់មានដាតមានអីទុកឆ្ងាញ់ប៉ុន្តែបញ្ហាវាគឺត្រង់ថាវាដឹងយល់ទេវាដឹងវិញ្ញាណដល់វិញ្ញាណវាអត់ក្តោហើយយកណាឥឡូវគិតខ្លួនឯងយកសត្វវាអត់ដឹងគិតហ្គេមគិតហេតុផលរមើលយើងគិតឈឺនឹងអីគេយល់ទេរមើលយើងជាស្អីតាមមិនតាមវិញ្ញាណមិនមែនយើងទៀតវាទៅ3វិញ្ញាណមួយយល់ទេយើងមួយហើយនឹងសវកមួយ3ទៅ3តើគិតឃើញថាវិញ្ញាណគឺជាយើង2តែ2ត្រូវយល់ទេព្រោះមកពីកលាបមកតែ2នឹងមែនយល់ទេយើងគឺជាវិញ្ញាណដល់ពេលបុតសវងអាខ្ជាអីវិញ្ញាណមិនយើងទេមានយើងទេអញ្ចឹង3ដល់3ស្អីយើងទៅទេអញ្ចឹងហើយបានវាថាយើងត្រូវគ្រប់គ្រងចិត្តចិត្តពិបាកគ្រប់គ្រងណាស់និយាយមួយគ្នាវានោះនិយាយពីយល់គ្នាបានហ្មងយល់ទេព្រោះវាមានកូនខ្មោចវាមួយដែរយល់ទេអញថាកូនខ្មោចថ្ងៃក្រោយលឺអញថាកូនខ្មោចគឺអញហើយយល់ទេកូនខ្មោចមានន័យថាម៉េចក្នុងអារម្មណ៍អញមានន័យថាអត់មានយល់ទេហើយអង្គុយលេងទល់មុខគ្នាមានតែ2នាក់តាអញកាន់កូនខ្មោចមួយណាអញលេខបៀអញពីទូទូនេះអញកាន់កូនខ្មោចធ្វើបើអញដែរប៉ុន្តែមានមែនតើណាអត់ទេមានកូនខ្មោចនោះអើអាអញហ្នឹងធ្វើបន់ឡើងឋានសួគ៌តាមអីហ្នឹងហើយអញជាពីណាគេហើយអញគ្របរវាងចិត្តនោះរវាងចិត្តនោះចិត្តពិបាកគ្រប់គ្រងសងៃនឹងអញជាអ្នករវាងចិត្តជាអ្នកមើលថែចិត្តពីណាថាមើលថែចិត្តនោះក្រែងថាមនុស្សគឺចិត្តហើយដល់ពេលឥឡូវថាមានអាមួយទៀតថែរក្សាចិត្តឃើញឡប់ឡប់ហ៎ឃើញឡប់ហ៎ឃើញឡប់ឡប់នៅលើគោកហ្គេមគិតហេតុផលរកមើលអញជាស្អីរកមិនទាន់ឃើញអញឡប់អវិជ្ជា